Ở vậy tới chỉ hồng suối, ta hồng suối cứ chiều vậy. Các bất tới bịa hồng suối cứ prai trên một bịa chấn pi mặt, cứ bịa hồng nâng bịa suy. Mình để thá cho hai đường tật. Tam các bốn đầm ra chân rằng bất bạc cót hồng suối cứ này dìm bịa cho hai đường tật. Hồng suối bền bền chỉ ở bay trong đường đô tê. Đại này dìm bịa bạ để giá cát đại đời trung vinh luôn dưới miền đồi chía. Tè đại dương cặp bông ruột nớ. Còn lành đại dương cặp bông thổi cá. Còn lành đại dươngประกอบmộtกระบอกอาชีวกรรมเจียดดำห้องซุยละอ้อมีในถาเชียกันไลน์ได้อาจเอาชอลเจนโจลบานยักละอ้อประสากันไลน์ได้เมียนปุ่นลือเปรอะติดกรุกร้อนสะอาดบานพลื้มันงงงัดเจียดดำชมกระสมเลิกสมดวงมุ้ยสู่แต่การบองโอเดินงี้งี้แต่ห้องซุยได้ละอ้อคือจุดเตียได้ระเบียบไหมบนดวงมุ้ยจำนวนแต่งแต่ยุลเคยถากาตบไตในกรงเตียโดยดักตังวัตถุห้องซุยในกลางคลาในขนมเตี้ยนั่งทั่วเตี้ยมีนหงซุยละอทรงใบตายชมครุนไอ้ตัวเนื้อเปได้มันตอนสาวเฉียวเรียนสดยลดังเอาฉบับอมปีจุ่มในวิจิภายหงซุยนี้ในขนมเตี้ยก็มีการเรียบจอมโดยจีชมาบอกได้หายลุยหรือก็เจียระบอตังเสียงเสียงโดยจีรูปปอมกะรูปปอมมีเจียดดามได้ในหลุดใจแต่โปท้าเจียระบอหงซุยใต้ตีบอมพอดก็มันเคยเป็นการปลายปลุลเรื่องลุยกะโฮโจโดยเอาไว้ในยังกัดดูเตะเราฮอดเอาไปบริเวณมุ้ยเด็กชมโยลชบาสาวเชียวองปีพลายหงซุยเด็กบานสาวเชียวเจนปีสิบเพอหงซุยระบบโบราณนังสาวเชียวปีหลบครูเนี่ยครูหงซุยระใบในขนมประเทศฉันเติบยังโยลถาหงซุยล้อมันเตะตองจมวยระบบแต่งอนูเตะโดยเฉพาะสดับมือเต๋อขนมการิจอมเตะเอาเป็นหงซุยเพราะให้เชียมันงี้สูเตะแต่กาปัดมันแมนหลุมบาโดยการกระตุ้นบ่อยเจ้าหนุ่มตีสำหรับบองได้เหมือนตอนโยดดังอมปีวิจิหงซุยเป็นแต่บองเบอร์วิดีโอนี้บองหนึ่งดังถาตากูเรียบจอมเตียร์บอลลูกเนี้ยได้รูปแบบนาวิจิหงซุยคือยืนในเจอมปีปาริยากะจมหายชอลได้จมหายชอลนี้คือเมียนปีตีมุ้ยคือจมหายชอลบริสุทธิ์ล้อตีปีคือจมหายชอลอักกรอบโปรเซนต์บาเดิมลูกเตียร์บอลลูกเนี้ยเมื่อเคยเตะสเปียดสระสะอาดนุก็มีในฐานเนี่ยมีเอาการสรุปยกช่อได้บริสุทธิ์ละอตุยตัววิ่งโปรเซนต์บางมุกเตะระบอเนี่ยเมื่อเคยตายบังโกเพลิงทุ่มทงบุกปัวใบหมกเหมือนจ้องเตะระบอเนี่ยนึ่งตัวอัดติดปลปีกช่อได้มันบริสุทธิ์ละอหายได้เจอเงี้ยจุลเงี้ยสดับช่อได้ละอคือน้องไอเนี่ยมีอารมณ์ละอช่อได้มันละอดึงน้องไอเนี่ยมีเรื่องดึงเบียนปัญหาชื่อกบ้านเจริญโดยเฉพาะบัญชีฮองซุยคือmộtปีลูกเนี่ยเจ็ดสันซ้อมหรือประโมกชาล้อตกในโครงแก่ท่านในบอลลูกเนี่ยเพื่อได้ยังรู้เนอก่อนไล่ได้สำคัญจึงเกนุกคือมอดเวียถมปีโปรธาเวียถมคือเจอกันไล่ได้เมียงชอเจนโจคลั่งจึงเกประสันบามอดเวียถมระบบเจิงเรียบจอมบานอย่างเติมเต๋อสมาจักในโครงเตะนังมีนสมนางข้างหมกเตะนั่งกันไล่ตัวพิ้วได้ขาดเติมแต่เมียนชอกรุบกร้อนเติมแต่สะอาดนังมันเมียนระบอหรือยี่ระใหญ่ไปโปรระบอหรือยี่ระใหญ่แต่งอดนู้ดึงน้อมเอาเมียนการช่อได้มันบริสุทธิ์ละอทัวร์ไอการุนในขนมเตะมีนอุปสรรคหายนักกันไหลตัวพิ้วเตี้ยสาวได้ขาดคือเติร์แต่พลือประสันบ่เบียนบางอุ้ยคือเติร์บางบางอุ้ยดังใบเอาเมียนช่อนังปนลือเปรอัตโจกรุบกรอนประสันบากันไหลดูงงเงินวิ่งนังทัวร์เอาเมียนการป้าป้อดอลสมัยจักในขนมกรูสาทัวร์ไอปาปอลกางี้หรือกองบกระบอกเซ็งเซ็งบรรทอเตี้ยคือยังมาเมื่อเตียบใบระบอกลูกเนี่ยวิ่งไปปลุกถาเตียบใบคือเชี่ยกันไล่สำหรับเพื่อมาโฮบจำนี้จูนสมัยจักรูซาบริโภคโรทไงประสาทบริบจอมบรรล้อปัญหาอับจมีนดังการล้างดังขนมกรูซาจีพิเศษคือมือจับเตียสไรดังใบเรียบจอมเตียบใบเอาเตยแต่ตามขบวนห้องซุยนูเกอตีมุ้ยจงกรานใบคือเตยดักกันไหลได้เมียนจิ้นแจ้งแต่ดักกันไหลเอาชิงง่ายปีทงสำรามบ่งกุนหรือกันไหลได้บังโฮตึกกะขวบเตียบใบยกล้อเตยแต่สละล้อเมียนกันไหลใบเจงช้อลดำใบเอาจมหายเพลิงจมหายกระดาหายเจงแต่ขังกระไดดำใบกระไมจมหายกระไดเตียงนู้ส่วนซ้ำในขนมเตียคลังปีนางอ้ายช่วยเอาสมัยจักในขนมกรูซาเมียนตุ่มหนองเปียสมได้นางเชลเช้าจากกำพังดักนี้ในขนมอารมณ์กันไหลไปใส่มวยเตียนู้คือบรรทุกเก่งบรรทุกเก่งเชี่ยกันไหลมวยได้ยืงดอลเอากาคนไอมีก็ได้ซับ
ជាកន្លែងដែលយើងសម្រាកក្រោយពេលដែលយើងធ្វើការរួចរាល់សន្សំធម្មពលនិងកម្លាំងឡើងវិញបន្ទាប់ទៅធ្វើការនៅថ្ងៃស្អែកបងប្អូនដឹងទេថាមនុស្សយើងត្រូវចំណាយពេលវេលាពេញមួយថ្ងៃនៅក្នុងទីតាំងណាមួយប៉ុន្តែកុំភ្លេចបន្ទប់គេងគឺសំខាន់ណាស់ព្រោះវាពិតជាអាចជួយលោកអ្នកឲ្យមានធម៌ពលដើម្បីបន្តទៅថ្ងៃស្អែកទី1គ្រែគេងត្រូវដាក់ឲ្យឆ្ងាយពីកន្លែងចំហាយមិនល្អកាន់តែឆ្ងាយគឺកាន់តែប្រសើរដើម្បីគេងទៅបានទទួលយកខ្យល់អាកាសល្អខ្យល់អាកាសបរិសុទ្ធបានច្រើនធ្វើឲ្យមានសុខភាពល្អដើម្បីស្វាគមន៍ការងារថ្ងៃស្អែកបន្តទៀតដូច្នេះក្បាលគ្រែមិនត្រូវរៀបឲ្យចំនៅក្រោមធ្នឹមផ្ទះក្បាលគ្រែត្រូវតែរៀបចំផ្អែកទៅនឹងជញ្ជាំងផ្ទះក៏ប៉ុន្តែតមដូចជាមិនត្រូវទល់នឹងបង្អួចមិនត្រូវផ្អែកទៅនឹងជញ្ជាំងបន្ទប់ទឹកនិងចំទ្វារចេញចូលបន្ទប់ជាដាច់ខាតប្រសិនបើផ្ទះដែលមានបន្ទប់ការិយាល័យសម្រាប់ធ្វើការកន្លែងអង្គុយធ្វើការដាច់ខាតត្រូវតែរកកន្លែងដែលជាប់នឹងជញ្ជាំងគឺអង្គុយធ្វើការទល់ខ្នងនឹងជញ្ជាំងតាមវិទ្យាហុងស៊ុយមានន័យថាគឺមានខ្នងបង្អែកដ៏រឹងមាំកន្លែងធ្វើការត្រូវតែមានខ្យល់គ្រប់គ្រាន់តុធ្វើការមិនត្រូវដាក់ចំធ្នឹមផ្ទះនិងទល់មុខជាមួយនឹងទ្វារចេញចូលនោះទេឧទាហរណ៍ប្រសិនបើលោកអ្នកចង់ទិញផ្ទះហើយរកផ្ទះ design ដែលគិតអំពីចំណុចនៅក្នុងក្បួនហុងស៊ុយតមខាងលើមិនបានទេអាចអ្នកធ្វើជំរើសណាមួយដូច្នេះលោកអ្នកត្រូវតែរៀបចំយ៉ាងម៉េចឲ្យឆុងតិចបំផុតនៅក្នុងចំណោមលក្ខខណ្ឌខាងលើនោះយ៉ាងហោចណាស់ក៏បាន2ចំណុចដែរជំរើសទី1សំខាន់ជាងគេនោះគឺក្បាលគ្រែត្រូវតែផ្អែកនឹងជញ្ជាំងបន្ទាប់មកទៀតគ្រែមិនត្រូវទល់ទៅនឹងទ្វារដែលចេញចូលនោះទេបើទល់នឹងទ្វារចេញចូលនឹងមានគ្រោះធំកើតឡើងក៏ប៉ុន្តែប្រសិនបើផ្ទះយើងមានស្រាប់ហើយបងប្អូនមិនទាន់មានសមត្ថភាពជួសជុលឬក៏កែប្រែឲ្យត្រូវតាមក្បួនហុងស៊ុយនោះក្នុងបន្ទប់យ៉ាងហោចណាស់ក៏ត្រូវឲ្យមានសណ្ដាប់ធ្នាប់របស់របរទុកដាក់ឲ្យមានរបៀបរៀបរយមិនត្រូវមានរបស់រប៉ាត់រប៉ាយរញ៉េរញ៉ៃពីវាពីកាលនោះទេបងទាំងអស់គ្នាត្រូវតែរៀនកាត់ចិត្តរៀនបោះចោលនៅរបស់ដែលមិនគួរទុកនៅក្នុងផ្ទះរបស់អ្នកជាពិសេសបន្ទប់គេងព្រោះនៅក្នុងបន្ទប់ដែលមានរបស់រញ៉េរញ៉ៃច្រើនពេកនឹងធ្វើឲ្យអាប់អួរនិងធ្វើឲ្យខ្យល់បរិសុទ្ធកើតឡើងទៅជាខ្យល់កខ្វក់មានពេលខ្លះបន្ទប់បីជាយើងមិនអាចហាមឃាត់មិនឲ្យមានមនុស្សអាក្រក់ឬមនុស្សថោកទាបលេចមុខចូលទៅកាន់ជីវិតរបស់យើងក៏ប៉ុន្តែយើងក៏អាចជំរះឧបសគ្គផ្សេងបានផងដែរធ្វើឲ្យមនុស្សល្អចូលបន្ថែមទៅក្នុងជីវិតរបស់យើងសរុបរួមមកផ្ទះដែលមានហុងស៊ុយយ៉ាងល្អគឺត្រូវតែមើល4ចំណុចទី1មាត់ទ្វារធំទី2ផ្ទះបាយទី3បន្ទប់គេងទី4កន្លែងអង្គុយបំពេញការងារប្រសិនបើលោកអ្នកចង់ចេះនិងចង់យល់អំពីក្បួនហុងស៊ុយដែលត្រឹមត្រូវពិតប្រាកដតាមក្បួនបុរាណចិនលោកអ្នកក៏អាច comment នៅខាងក្រោមវីដេអូរបស់យើងខ្ញុំបន្ថែមយើងខ្ញុំនឹងស្រាវជ្រាវស្វែងរកផ្ដល់ជូនទៅកាន់បងបន្ថែមទៀតផងដែរបញ្ហាដែលបណ្ដាលឲ្យលោកអ្នកកើតមុនជាប់ក្រហមរលឹងសរសៃដោយសារតែផ្ទៃមុខរបស់លោកអ្នកមានរុនរោមធំនិងជ្រៅហើយរុនរោមទាំងនោះហើយដែលធ្វើឲ្យបាក់តេរីនៅទុំតោងជាប់បានយូរឥឡូវនេះលោកអ្នកអស់កង្វល់ហើយមិនបីយូធីសេរ៉ូមផលិតផលស្តង់ដារសហរដ្ឋអាមេរិកគុណភាពខ្ពស់មានការទទួលស្គាល់ពីក្រសួងសម័យទាំងសងខាងមានទូនាទីនៅក្នុងការផ្ដល់សំណើមផ្ចិតរុនរោមធ្វើឲ្យរុនរោមតូចជាងមុនដែលមិនបណ្ដាលឲ្យបាក់តេរីអាក្រក់នៅទុំតោងលើផ្ទៃមុខរបស់អ្នកបានយូរនោះទេជាពិសេសសម្រាប់លោកអ្នកដែលមានបញ្ហាផ្ទៃមុខខ្មោចមុនធំឬក៏ញិចមុតមានស្នាមនៅលើផ្ទៃមុខអស់កង្វល់ជាមួយមិចប៊ីយូធីសេរ៉ូមលោកអ្នកចង់បានផ្ទៃមុខស្រស់ស្អាតត្រឡប់មកវិញសូមទំនាក់ទំនង inbox មកកាន់ page របស់ក្រុមការងារវ៉ាវ TikTok YouTube ឬក៏មកកាន់លេខទូរស័ព្ទ088 79 68 054 093 79 75 38 012 906 700សេវាកម្មរហ័សទាន់ចិត្តផ្ញើជូនទៅកាន់អតិថិជនគ្រប់25ខែដូចនេះដោយមិនគិតថ្លៃនោះទេអាកាសធាតុមានការប្រែប្រួលផ្ទៃមុខរបស់លោកអ្នកក៏ប្រែប្រួលវ័យរបស់អ្នកប្រែប្រួលផ្ទៃមុខរបស់លោកអ្នកក៏ប្រែប្រួលរបបទទួលទានអាហាររបស់អ្នកមិនប្រក្រតីក៏ធ្វើឲ្យផ្ទៃមុខរបស់លោកអ្នកប្រែប្រួលដែរប្រែប្រួលពីក្មេងទៅជាចាស់ជាងវ័យ
ពេលខ្លះវ័យនេះមិនត្រូវចាស់អញ្ចឹងទេប៉ុន្តែដោយសារផ្ទៃមុខមានជ្រួញមានផ្នត់ឆ្នោតនៅលើថ្ងាសធ្វើឲ្យផ្ទៃមុខរបស់លោកអ្នកមើលទៅចាស់ជាងវ័យអស់កង្វល់យុវជនយុវតីទាំងប្រុសទាំងស្រីប្រើផលិតផលនេះបានដែលមានឈ្មោះថា Beastie Bristine ជាប្រភេទផលិតផល Organic ស្តង់ដារសហរដ្ឋអាមេរិកមានការទទួលស្គាល់ពីសម័យក្រសួងទាំងសងខាងចង់បានផ្ទៃមុខស្រស់ស្អាតត្រឡប់មកវិញ inbox មកកាន់ page channel YouTube ក្រុមការងារវ៉ាវនិង TikTok ឬទំនាក់ទំនងមកកាន់លេខទូរស័ព្ទ088 79 68 054 093 79 75 38 012 906 700សេវាកម្មលឿនរហ័សទាន់ចិត្តផ្ញើជូន25ខែរាជធានីដោយមិនគិតថ្លៃ Savison ផលិតផលស្តង់ដារសហរដ្ឋអាមេរិកអ្នកជំនាញការពារភ្នែកដំណោះស្រាយបញ្ហាភ្នែកស្ងួតព្រិលស្រវាំងចុករយគ្រាប់ភ្នែកសម្លឹងយុបបែកផ្សែងហៀទឹកភ្នែកក្រហាយភ្នែករកាំភ្នែកក្រហាយរមាស់ភ្នែកបន្ថយការឡើងដូចក្រេបភ្នែកបង្កើនសមត្ថភាពភ្នែកមើលឃើញច្បាស់ស្រឡះល្អសម្រាប់លោកអ្នកដែលស្រឡាញ់កែវភ្នែកមិនចង់ឲ្យកែវភ្នែករបស់អ្នកមានបញ្ហាសូម inbox មកកាន់ page TikTok ឬ channel YouTube របស់ក្រុមការងារវ៉ាវនិងទំនាក់ទំនងមកកាន់លេខទូរស័ព្ទ088 79 68 054 093 79 75 38 012 906 700សេវាកម្មរហ័សទាន់ចិត្តផ្ញើជូនទៅកាន់អតិថិជនគ្រប់25ខេត្តរាជធានីដោយមិនគិតថ្លៃនោះទេ